ចំណាយ$190ក្នុងមួយខែលោកអ្នកអាចយករថយន្តស៊េរីទំនើប Gs4 ទៅប្រើប្រាស់បានភ្លាមៗពេញចិត្តស្រឡាញ់យូរហើយប៉ុន្តែអត់ចង់ចំណាយថវិកាទាំងស្រុងត្រូវអត់បងអញ្ចឹងមករថយន្ត Gs4 នៅ Yescar Premium ឥឡូវនេះសិក្សាងាយស្រួលបង់ប្រចាំខែត្រឹមតែ$190អាចដករថយន្ត Gs4 ទៅប្រើប្រាស់បានភ្លាមរថយន្តមានស្តុកស្រាប់មិនរងចាំយូរទិញរថយន្តពី Yescar Premium ទទួលបានសុវត្ថិភាពផ្លូវចិត្តខ្ពស់មិនថាមុនឬក្រោយទិញរថយន្តនាំចេញពីរោងចក្រផ្ទាល់មានការធានាត្រឹមត្រូវនិងមាន Sale After Service ផងដែរដូច្នេះអតិថិជនអាចអញ្ជើញមកទស្សនារថយន្តនៅ Yescar Premium ឬប្រឹក្សាជាមួយនឹងផ្នែកលក់ដោយផ្ទាល់ដែលមានទាំងពីរសាខាគឺសាខាកាឡាម៉ែតទល់មុខជាស្ថាន Pasteur និងសាខា60ម៉ែត្រទល់មុខជាមួយនឹងសាលាអន្តរជាតិ ISPP សម្រាប់ព័ត៌មានបន្ថែមបងអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានក្នុង caption ខាងលើនេះអរគុណជម្រាបលា